ជាខ្ញុំតាពីអ្នកក៏សូមជម្រាបសួរត្រង់ឯកឧត្តមលោកជំទាវលោករដ្ឋស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីដែលកំពុងធ្វើការតាមដានការផ្សាយផ្ទាល់នៅកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍ទូរទស្សន៍រាជធានីភ្នំពេញប៉ូលី3ចាសសម្រាប់ថ្ងៃច័ន្ទទី26ខែធ្នូឆ្នាំ2016នេះដែរក៏មានវត្តមានរបស់លោកសំចិត្តារួមជាមួយនឹងនាងខ្ញុំមូលីនដាបាទខ្ញុំទៅពីអ្នកជាអ្នកសម្របសម្រួលព័ត៌មានរយៈពេល1ម៉ោងចាប់ពីថ្ងៃច័ន្ទអង្គាររៀងរាល់គេថាថ្ងៃបាទនេះថាដើមសប្តាហ៍សប្តាហ៍ហើយសម្រាប់ថ្ងៃច័ន្ទដើមសប្តាហ៍នេះយើងមានព័ត៌មានជាច្រើនជម្រាបជូនដល់លោកអ្នកទាំងព័ត៌មានជាតិសន្តិសុខសង្គមអន្តរជាតិនិងព័ត៌មានកីឡាជាតិបាទអរគុណហើយយើងងាកទៅមើលវិស័យអប់រំផ្នែកឯកជនវិញគឺដំណើរទស្សនកិច្ចសិក្សាលើកទី98នៃសាលារៀនអន្តរជាតិអាមេរិកកាំងគឺបានទៅកាន់រមណីយដ្ឋានភ្នំប្រសិទ្ធនិងភ្នំរៀបនៅក្នុងស្រុកពញាឮនិងស្រុកអងស្នួលខេត្តកណ្ដាលបាទកាលពីពេលថ្មីៗកន្លងទៅនេះសាលារៀនអន្តរទ្វីបអាមេរិកកាំងហៅកាត់ថា AIS គឺបានរៀបចំដំណើរទស្សនកិច្ចសិក្សាលើកទី98ជូនដល់សិស្សសានុសិស្សនិងលោកគ្រូអ្នកគ្រូព្រមទាំងបុគ្គលិកនៃសាលារៀនអន្តរទ្វីបអាមេរិកកាំងទាំង3សាខាចំនួន465នាក់ឈ្មោះទៅកាន់រមណីយដ្ឋានភ្នំប្រសិទ្ធនិងភ្នំរៀបរួចបន្តទៅកាន់ចំការដំណាំរបស់ប្រជាកសិករដែលស្ថិតនៅក្នុងស្រុកអងស្នួលនិងស្រុកពញាឮខេត្តកណ្ដាលហើយដែលនៅក្នុងដំណើរទស្សនកិច្ចខាងលើនេះក៏មានការនាំយកនៅជាមួយនៅសម្ភារៈសិក្សានិងចំណីអាហារមួយចំនួនសម្រាប់ទៅចែកជូនដល់សិស្សានុសិស្សនៅសាលាបឋមសិក្សាបាត្រាប់ផងដែរបាទសំទោសគឺតាត្រាប់ផងដែរជុំវិញមូលហេតុដែលសាលា AIS ជ្រើសរើសយកទីតាំងខាងលើនេះគឺជាគោលដៅនៃទស្សនកិច្ចសិក្សាលើកទី98គឺដោយសារតែទៅទីនេះគឺមានប្រាសាទបុរាណមួយឈ្មោះថាប្រាសាទស្រីគ្រប់លក្ខដែលកសាងឡើងតាំងពីសតវត្សរ៍ទី7ដើម្បីបាទដើម្បីឲ្យបងប្អូនសិស្សានុសិស្សបានដឹងអំពីប្រវត្តិខ្លះៗរបស់ប្រាសាទនេះនិងរូងភ្នំមួយទៀតដែលស្ថិតនៅខាងក្រោមប្រាសាទម្យ៉ាងទៀតដំណើរទស្សនកិច្ចនេះក៏ចង់ឲ្យសិស្សបានស្គាល់និងយកចិត្តទុកដាក់នៅក្នុងការអភិរក្សថែរក្សាការពារសម្បត្តិវប្បធម៌ជាតិរបស់ខ្មែរយើងដែលនៅសេសសល់ផងដែរបាទតាមការឲ្យដឹងពីលោករឿងសុភាពជំនួយការចាំងវាងមជ្ឈមសិក្សាទុតិយភូមិនៃសាលារៀនអនរ៉ាទ្វីបអាមេរិកាំងការសម្រេចចិត្តយកទីតាំងខាងលើសម្រាប់ជាដំណើរទស្សនកិច្ចដោយសារទីនេះមានបរិយាកាសល្អដែលវាជាឱកាសឲ្យសិស្សអាចស្រូបយកខ្យល់អាកាសបរិសុទ្ធនិងលំហែកំសាន្តយ៉ាងសប្បាយរីករាយទៀតផងដែលឡែកការទៅទស្សនាចំការដំណាំគឺក្នុងបំណងបណ្ដុះគំនិតសិស្សឲ្យស្គាល់អំពីតថាភាពនិងជីវភាពរស់នៅក៏ដូចជាការប្រកបរបរធ្វើកសិកម្មរបស់ប្រជាកសិករខ្មែរនៅតំបន់ជនបទទៀតផងជំនួយការចាំងវ៉ារូបនោះក៏បានឲ្យដឹងបន្ថែមថាសាលាតែងតែរៀបចំឲ្យមានដំណើរទស្សនកិច្ចសិក្សាសម្រាប់សិស្សនិស្សិតគ្រប់កម្រិតដើម្បីទទួលបានចំណេះដឹងថ្មីៗបន្ថែមពីលើអ្វីដែលបានរៀននៅក្នុងថ្នាក់ការឆ្វេងយល់បន្ថែមពីសង្គមពង្រីកចំណេះដឹងទូទៅជ្រួតជ្រាបពីជីវភាពរស់នៅរបស់ប្រជាជនក្រៅក្រុងនិងស្គាល់អំពីទីតាំងភូមិសាស្ត្រសំខាន់ៗនៅក្នុងប្រទេសកម្ពុជាជាដើមក្រៅពីនោះការធ្វើដំណើរទស្សនកិច្ចសិក្សារួមគ្នាក៏ជាឱកាសមួយដែលបានជួយឲ្យសិស្សានុសិស្សចេះសាមគ្គីគ្នាសហការនិងស្រឡាញ់រាប់អានគ្នាទៅវិញទៅមកចេះជួយគ្នាទៅវិញទៅមកដោយគ្មានការរើសអើងទៀតផង